នៅផ្ទះរបស់ស្វាយថ្ងៃនេះស្វាយបានអញ្ជើញមិត្តភក្តិគ្រប់គ្នាមកជប់លៀងនៅផ្ទះរបស់គេសួស្តីសម្លាញ់សួស្តីពួកឯងរកកន្លែងគួរសមអង្គុយលេងសិនទៅណាគ្រូតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចានអូយ៉ាមានអាហារច្រើនមុខដល់ហើយណោះមានសាច់អាំងទៀតមកចាំគ្នាជួយអាំងអរគុណហើយសម្លាញ់ព្រិញអញជួយបន្ថែមអស់បន្តិចទៅដើម្បីឲ្យសាច់គោឆាប់ឆ្អិនអូខេណាបាទអំពិលនិងត្របែកពួកគេរត់ប្រឡាញ់គ្នាយ៉ាងសប្បាយរីករាយពួកគេរត់ចុះឡើងជុំវិញភ្នក់ភ្លើងដែលព្រិញកំពុងអាំងសាសប្បាយណាស់ដេកខ្ញុំឲ្យតន់មកដេញមកចាំមកតបែកអញកំរត់ចាំមើលណាគ្នានឹងចាប់ឯងឲ្យតតែបានចាំមកសាច់គោឆ្អិនល្អហើយខ្ញុំចាប់ដាក់ចានសិននឹងឆាប់បានហូបព្រិញហើយនេះឯងកំពុងធ្វើអីហ្នឹងគ្នាកំពុងតែចិតផ្លែឈើដាក់ចានទឹកហូបជាបង្អែមលាងមាត់នោះអីមានផ្លែចេកផ្លែល្ហុងធម្មជាតិពិតណាសម្លាញ់អូហូល្អមែនទែនផ្អែមមាត់ទៀតហើយខ្ញុំអើយមិនក៏ទៅជាងចឹងភ្លើងឆេះហើយអំពិលឯងធ្វើឈួតស្អីហ្នឹងឆេះត្រង់មាន់របស់ស្វាយអស់ហើយឯងនេះចំជាចង្រៃមែនគ្រប់គ្នាប្រញាប់ឡើងមកជួយគ្នាផលិតភ្លើងសុនទៅឲ្យឆាប់ឡើងគូលែនតបែកប្រញាប់ទៅដងទឹកមកឲ្យលឺឡើងតោះទៅដងទឹកលឺឡើងគ្រប់គ្នាទៅដងទឹកយកមកពន្លត់ភ្លើងលើកលែងតែម្ទេសនិងអំពិលឯងនេះហួសហេតុពេកហើយអំពិលទោះបីជារត់លេងសប្បាយយ៉ាងណាក៏គួរតែចេះគិតដែរមិនក៏ឯងធ្វើប្រហែលយ៉ាងនេះគ្នាអត់មានចេតនាទេគ្នាមិនបានតាំងចិត្តទេហើយអាងអីថាគ្មានចេតនាឯងល្មមកែចរិតនឹងចេញទៅគេរវល់គ្រប់គ្នាខ្លួនឯងគិតតែពីលេងសើចសប្បាយមិនបានជួយគេហើយនៅមកអំពើទុកដល់គេទៀតចំជាគ្មានបានការមែនគ្រប់គ្នាជួយគ្នាផលិតភ្លើងទៅដងទឹកថែមមកឲ្យលឿនឡើងឆាប់ឡើងទឹកមកហើយអើយចាក់ទៅខ្ញុំនិយាយតាមត្រង់ណាអំពិលជួបគ្នាលើកណាក៏ឯងបង្កបញ្ហារហូតធ្វើឲ្យគេលំបាកដោយសារតែឯងនឹងសឹងតរដងបើមិនបានអំពើទុកគេម្ដងប្រហែលជាឯងមិនអស់ចិត្តទេមើលទៅមកទេឯងកុំនិយាយអញ្ចឹងអីគ្នាមិនបានតាំងចិត្តចង់ឲ្យកើតមានរឿងអញ្ចឹងទេឲ្យគ្នាសុំទោប៉ាត់មែនហើយថ្លង់ណាស់ធ្វើខកអាងអីសុំទោឯងគិតថាពាក្យសុំទោរបស់ឯងនឹងអាចកែប្រែបញ្ហាបានមែនទេភ្លើងរលត់បានហើយភ្លើងរលត់អស់ហើយគ្រប់គ្នាហត់នឿយហើយមិនអីទេសម្លាញ់ទ្រង់មាត់របស់ខ្ញុំឆេះខ្ទេចអស់ហើយមិនគួរសោះស្វាយឲ្យគ្នាសុំតណាសម្លាញ់គ្នាអត់មានចេតនាទេរឿងគ្រប់យ៉ាងគឺមកពីឯងតែម្នាក់គត់មកពីឯងបានហើយពេលនេះភ្លើងរលត់អស់ហើយទ្រង់មាត់របស់ខ្ញុំក៏ឆេះខ្ទេចអស់ដែរពួកឯងមិនបាច់បន្ទោសគ្នាទៀតទេមកទេឯងស្ដាប់គ្នាឲ្យច្បាស់ណាពេលជួបអាសន្នជួបបញ្ហាជាពេលដែលយើងត្រូវរួមកម្លាំងសាមគ្គីគ្នារកដំណោះស្រាយមិនមែនជាពេលដែលត្រូវឈោស្ដីបន្ទោសឲ្យអ្នកណានោះទេមុននេះឯងរវល់តែឈោស្ដីបន្ទោសអំពិលតើឯងជួយអ្វីបានខ្លះបើឯងយកពេលនេះទៅដងទឹកមកជួយផលិតភ្លើងនោះភ្លើងក៏ឆាប់រលត់ហើយទ្រង់មាន់របស់ស្វាយក៏មិនខ្ទេចដល់ម្លឹងដែរត្រូវហើយគ្មានអ្នកណាម្នាក់ចង់ឲ្យកើតបញ្ហានោះទេបើយើងចាំតែឈោបន្ទោសក៏មិនបានប្រយោជន៍ស្អីដែរយើងត្រូវមានសតិតាំងស្មារតីជួយគ្នាដោះស្រាយបញ្ហាចំពោះមុខតបជាការប្រសើរការឈោចាំស្ដីបន្ទោសវាគ្មានបានផលចំណេញអ្វីឡើយមែនហើយមុននេះខ្ញុំគិតតែពីឈោស្ដីបន្ទោសឲ្យអំពិលខ្ញុំពិតជាមិនបានជួយពន្លត់ភ្លើងមែនហើយខ្ញុំការលេងសប្បាយដោយខ្វះការប្រុងប្រយ័ត្នអាចបង្កឲ្យមានហានិភ័យចំពោះខ្លួនឯងនិងអ្នកដទៃក៏បីយកពេលទៅដោះស្រាយបញ្ហាប្រសើរជាងវិចារបន្ទោសឥតប្រយោជន៍សូមរងចាំទស្សនាវគ្គបន្តគ្រូតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចាន